ខ្មោចយ៉ាខ្មោចយ៉ាស្ពិតនៅស្រុកផ្ទះណាដូចតែបងប្អូនបានឃើញវិញមានបាននាំគ្នាមកលេងមកទស្សនាខ្ញុំយកនៅកែហ្នឹងតែដឹងបងចិត្តមិនទេហ៎នៅវិញហ្នឹងអត់ដឹងអីI'm done.
អូយ